ដែលយើងទៅមកក្នុងខេត្តកំពតថាជាទឹកដីដែលល្អអស្ចារ្យហើយទឹកទឹកបានជួបយ៉ាងណាទឹកទឹកមែនបរិយាយពីប្រគុនម៉ែបរិយាយពីប្រគុនម៉ែទឹកធ្លាក់ទៅលើចុះក្រោមកោះតាដានេះគឺជាកន្លែងលេងទឹកធ្លាក់នៅកោះតាដានៅខេត្តកំពតយ៉ាងនេះ សូមជម្រាបដល់ញាតិញោមមកអង្គនេះគឺលោកទៅមកពីប្រទេសស្រីលង្កាលោកឆ្លាញ់ទេសភាពស្រុកខ្មែរអញ្ចឹងលោកមកទស្សនាព្រៃភ្នំស្រុកខ្មែរម្ដង
ប៉ុន្តែលោកស្ដៀងនឹងជំនឿឥណ្ឌាណាលោកប្រុងដល់លោកម៉ុងសំកុំមោលនិយាយទៅយើងឡើងចិត្ត10មេតណាបាទចាប់ដល់ហើយស្រាប់ខ្ញុំមិនស្នើប្រសើរចឹងមកចង់ហើយមក